ទី4គឺ The Clasicer រវាង Bayern Munich ជាមួយនឹង Borussia Dortmund នៅអាល្លឺម៉ង់ការប៉ះគ្នាដ៏ធំបំផុតគឺមិនមែនរវាងអ្នកជិតខាងទេតែវាកើតចេញពីរវាងទស្សនៈបាល់ទាត់ Bayern Munich សម្ដែងពីអំណាចកម្ពុជាជាក្លឹបយាអាណាចក្រដ៏ធំធេងគ្រប់ពេលគេតែងសម្ញៃសាច់ដុំរបស់គេមិនថាពីរឿងហិរញ្ញវត្ថុភាពជាស្ថាប័នធំមួយឬក៏ការប្រមូលផ្ដុំនៅធនធានល្អៗមករួមក្រុមចំណែក Borussia Dortmund ជាក្លឹបតំណាងឲ្យការកសាងយុវជននិងឆន្ទៈតំណាងឲ្យធម៌ពលរបស់ប្រជាជនក្រុមជាន់ថ្នាក់កម្មករការប្រជែងនឹងបានផ្ទុះឡើងខ្លាំងនៅយុគសម័យទំនើបនឹងឯងនៅពេលក្មេងៗយុវជនរបស់ Dortmund គ្មានខ្លាយរអាក្នុងការប្រជែងនឹងឧត្តមភាពរបស់ Bayern នៅក្នុងចំនួនផ្ដាច់ព្រាត់ឆ្នាំ2013ដែលអ្នកទស្សនាពីជុំវិញពិភពលោករបស់ពានរង្វាន់កំពូលរបស់អឺរ៉ុបបើទោះការនោះចាញ់ពានទៅឲ្យ Bayern តែ Dortmund ក្រុមដែលផ្អែកក្នុងការវិនិយោគលើយុវជនមួយនេះបង្ហាញថាគេក៏មិនអន់ដែរ Clasicer វាតឹងតែងហើយតាមតឹងដោយសារតែ Dortmund តែងព្យាយាមប្រយុទ្ធផ្ដួលរំលំអាណាចក្ររបស់ Bayern តាមរយៈឆន្ទៈនិងការកសាងឈុតយុវជនអស់ហ្នឹងហើយស្របពេលដែល Bayern តែងធ្វើគ្រប់យ៉ាងដើម្បីការពារបល្ល័ង្ករបស់គេពីការប៉ុនប៉ងគ្រប់រូបភាពទី3គឺ The Old Firm មកពី Scotland